អាទួលតែទួលណា បាទ ពួកខ្ញុំណាគ្រាន់តែយកមកវាយពី3ញូខ្ញុំមកទឿន មិនទាន់បាក់ទេ អត់ទាន់បាក់ទេគ្រាន់តែចេះខាងខ្ញុំមកទឿនខ្ញុំដកញូវិញខ្ញុំថាឲ្យប្រយ័ត្នប្រយ័ត្នងើបដល់បានទេកាច់តង អូ ព្រោះស៊ូស៊ូពុនខ្ញុំ អូភ្លាមភ្លាមមកអ៊ំ បាទសាតខសាតអស់លីងដល់សោតងូល សាក់កោថាអោលីងទៅ បាទผมមកពីខ្ញុំគាត់អីគាត់មើលនេះឃើញពី អូអ៊ំព្រឺ បាទ អត់អីគេទេ អូ ខ្ញុំអត់ខកទេមើលទេ បាញ់នឹងបាញ់ត្រង់មកអាហ្នឹង បាញ់បាញ់ត្រង់មកពើងនេះអាកុំបាញ់ទៅត្រង់បាញ់ផ្សេងនោះទៅម៉េចហើយក្តៅស្ដីថាកុំបាញ់ផាក់មើលវារឹងថាកុំបាញ់ផាក់បាញ់ផាំង3គ្រាប់ដាក់ទឹករឿងបាច់យ៉ង យ៉ង មិន ស្រេចពួកគ្នាបាច់កិនគ្នាមិនដេញរឿងទេ បកាច់ បាទកិច្ចពងបាំងសាត់ខោថាអស់លីងទៅទៀតបាទគាត់វាយខ្ញុំថាតាកុំវាយណាកុំវាយធ្នាន់នេះអត់បានទេអូនខ្ញុំវាយនឹងគាត់ឈួតម្ដងហើយសារតាធ្នាន់នេះហេកុំចេះតែកុំចេះស្លុតខ្ញុំចេះ យ៉ា តែត្រង់គាត់ដេកបន្តិចទៅស្មោចខំគាត់ចេញមកភ្លាតបាក់ភឹប អូ បាទ ហេតុអស្ចារ្យមនុស្សដេកនៅនឹងរូងនឹងហើយ បាទ ដេកនៅហើយស្មោចមាន មានស្មោចទៅខំ រាល់ដងមានស្មោចទេ មានទឹកអម្រឹតសម្រាប់បងប្អូនណាឈឺបាទជង្គង់ខ្វិនខ្វក់អីចឹងណាជើងរូតស្វិតជើងស្វិតដែរអស់ទៅគាត់ពីមនាវមកបងប្អូនចេះតែមកជើងគាត់បោកទៅ បាទ តើគាត់មានអាដងគាត់ទី1ធំទី2ទូចទូចទូចមាន12ដង បាទ ដងគាត់បោកណា អូបកែបោកមែនពេលដែលគាត់ធ្វើអាទឹកអមរិតអមរិតហ្នឹងបងប្អូនប្រជាពលរដ្ឋគាត់មកហ្នឹងគាត់ហូប បាទ អាទឹកហ្នឹងទៅ បាទតែ មើលជាទេ អត់មិនដឹងទៅខ្ញុំមើលឃើញមានជាណាអត់ខ្ញុំមកត្រឡប់ទៅលុះអើយខំផ្ទះសិផ្ទះវៃបាក់អស់វៃ វៃផ្ទះនឹងចោលអស់ បាទ ពេលដែលគាត់ឈឺហ្នឹង ដើម្បីឲ្យគាត់ជារូងនោះទៀត អូ ធ្វើផ្លូវឬផ្លូវគេទីកលែងគេ អូ អត់បានទេ អូលេងភ្នក់លបែងដាក់ឡាង ដាក់ដីទីតាំង ដាក់ទីតាំងនេះឯង យាយ ពី គេផ្លូវគេចាញ់គេក៏ងឹបអត់ដល់ពូនោះទៅ អូចុះឥឡូវហ្នឹងពីណាគេការពារម្ដង មកវិញឈះវាបានវិញ អូចឹងមកវិញហ៎ វិញហើយ អូ ខ្ញុំវិញបានកើតដើមនោះវិញទៀតហើយ បាទ កើតដើមតាំងវិញហើយ អូ រស់វិញ បាទវាកើតក្រោយទេកើតក្រោយទេ កាត់ក្រោយ កើតក្រោយ អស្ចារ្យមែនទេមែនទេ អូ ចាំដាក់សំជីនេះគាត់ថាអូថ្ងៃនេះនេះមាសផុសហើយនឹងបងប្អូនមកយកមាស កាត់ជ័យទៀតហើយ ហ្នឹង បាទ មនុស្សមកច្រើនទេ មកគ្រឹកគ្រីអ្នកស្រុកអ្នកភូមិ ជាបរិវត្តដែលគាត់មកច្រើនអញ្ចឹងហើយមិនវិញ ដល់គាត់ខកថាស្អែកបានផុសស្អែក ស្អែកទៀត ស្អែកទៀត តាហ្នឹង បាទជិបរវល់ណានេះគាត់សាញ់គាត់ថា មាសហ្នឹងជាប់រវល់ ម្ចាស់មាសគេនោះណា ចាស់ជាប់វល់ ដែលមាសអត់ផុសមកណាថាឡើយជិបរវល់គេអត់គេបានមកទេស្អែកបានគេមក ផ្លូវក្នុងផ្លូវក្នុងប្រាប់មកអញ្ចឹង បាទ បាទគ្រប់ជាបសួរដល់បងប្អូនប្រិយមិត្តទូរទស្សនិកជនទាំងអស់គ្នាខ្ញុំទាំង4នាក់បានមកជួបជាមួយនឹងលោកពូបងសង្ឃឹមហើយនិងបងអាឋាន TV បាទអញ្ចឹងថ្ងៃនេះខ្ញុំជិះពីបាត់ដំបងមក បាទ ហើយដែលមានការដឹកនាំដោយបងសង្ឃឹមហើយមកដល់ថ្ងៃនេះគឺ នោះបងម្នាក់ បាទបងមគ្គទេសគាត់អ្នកនាំមកដែរ បាទ ហើយថ្ងៃនេះបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានរឿងមួយដែលពុកម៉ែបងប្អូនទាំងអស់គ្នាមិនធ្លាប់ដឹងខ្ញុំដូចគ្នាក៏មិនដែលដឹងដែរ បាទ បាទ អញ្ចឹងពេលដែលដឹងហើយគឺមិនចង់ឲ្យតែខ្ញុំដឹងតែប្រហែលអ្នកហ្នឹងទេគឺចែករំលែកទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យដឹងដូចខ្ញុំដែរអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលស័ក្តិសិទ្ធិអញ្ចឹងណា បាទ ឧទាហរណ៍បើសិនជាមានរឿងអីមួយដែលវាខុសនឹងផ្លូវក្នុងគឺគេធ្វើទុកបុកម្នេញដល់បុគ្គលដែលខុសនោះហើយអញ្ចឹងណា បាទ ហើយក៏ជាប្រវត្តិមួយដ៏អស្ចារ្យហើយក៏ជាប្រវត្តិមួយដែលយើងមិនគួរប្រមាថដែរនៅពេលណាដែលយើងដើរតាណាតណីអញ្ចឹងណាបងប្អូនទាំងគ្នាបាទអញ្ចឹងកុំឲ្យខាត់ពេលយូរបងប្អូនទាំងគ្នាជួបជាមួយនឹងលោកអ៊ំជាមួយខ្ញុំទាំងគ្នាដូចតទៅបាទជម្រាបសួរលោកអ៊ំ បាទអរគុណ បាទខ្ញុំទាំងអស់គ្នានៅមកនេះគឺចង់ដឹងរឿងណាលោកអ៊ំដឹងរឿងហើយអញ្ចឹងណាអញ្ចឹងលោកអ៊ំសូមជួយជម្រាបឈ្មោះហើយនឹងទីតាំងដល់បងប្អូនតិចទៅបាទ បាទទីតាំងនេះគេហៅទីតាំងភ្នំត្បេងមិនរិទ្ធ បែងមានរិទ្ធបាទ បាទពេលដំបូងឡើយមិនមែនមកភ្នំត្បេងមិនរិទ្ធទេដំបូងឡើយគេហៅអឺភ្នំទុភ្នំអូខេ ខ្ញុំក៏លេន អរេភ្នំតមិញខ្នងតមិញ ខ្នងតាមមិញ ខ្នងតាមិញដំបូងបងអស់ បាទ បាទ តមិញទៅបានរឿងសពថ្ងៃនេះគេហៅថាគេប្រែឈ្មោះនេះគេហៅបានភូមិត្បេងមិនរិទ្ធ បាទ ព្រោះឯបារមីគេជឿជាក់ឬខាងបារមីបាទបារមីគេមកកាន់មករៀបចំយ៉ាងនេះដូចជាផ្ទះនេះជាដើមចឹង បាទ បាទទៅគាត់ឈូសឆាយធ្វើដំបងគាត់កាប់ដីពីលើចុះទៅក្រោម បាទ ទៅគេអត់ឲ្យកាប់ចុះទេ កាប់ដីពីលើនឹងចុះទៅក្រោម បាទអូសដាក់ទៅថ្នាក់ក្រមចេះ កាប់នៅកន្លែងណាអ៊ំ កាប់ថ្នាក់ក៏អូទៅកាប់ អូអូបាទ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  បាទ គាត់ឲ្យធ្វើទេ បាទ កាច់ភ្លាម ផ្លូវក្នុងក៏ឲ្យធ្វើមក បាទ បារមីហ្នឹង បើកាប់ពីក្រមឡើងលើចេះអត់អីទេ កាយមកចេះវិញមក បាទហើយពីដាក់ពីដីពីក្រមមកដាក់បិទនេះបិទធ្វើអារេងប្រេងនេះ បាទ គេយកពីក្រមទេ កន្លែងរោងកន្លែងអីនេះ បាទ កន្លែងសាបរោងនេះ បាទ អូ យកមកធ្វើទៅបានអត់អីទៅក្រោយមកទៀតគិតចង់កែអាពើងនោះហើយដើម្បីគិតចាក់បេតុង បាទ ធ្វើកន្លែងនោះព្រោះវាមិនវាទនួលចឹងណាភ្នំវាមិនទនួលចេះ ថ្មមួយទល់អញ្ចឹងហើយ បាទថ្មទល់ដល់ពេលគិតថាទិសអានេះពេលទិសគិតនឹងវៃ វាយថ្មហ្នឹងក៏ វាយ បាក់ វាយវាយអាពើងនឹងទៅតម្លាក់ដល់វាយទូ បាទកុំឲ្យវាទិសយើងធ្វើចាក់ការការ៉ូទៅវាទិសចឹងណា បាទ បាទ បាទដល់វៃទៅទៅសុំញូខ្ញុំខ្ចីញូ បាទ មិនថាទេញូនេះកុំយកយកធ្វើអីថាយកទៅវៃអាទនួលថ្មទិស បាទ ចេះ ណាគេទៅប្រងវាយ តាសំជ័យ តាធនជ័យ អូ តាសំជ័យទៅក៏ខ្ញុំថាទេយកអត់អោយទេញូនេះឧស្សាហ៍ញូនេះយកទៅវៃអាថ្មនោះបាច់ជាមិនបញ្ហាហើយកុំវៃណាក្មេងៗខ្ញុំថាទេអូគិតទៅគាត់វៃស្អែកគិតគាត់ថាពើងលើភ្នំនេះគាត់ស្កើម្ចាស់ហើយគាត់សុំម្ចាស់បានហើយយេហើយអត់ជឿទេទេអូគិតទៅអូស្អែកគិតទៅខ្ញុំប្រាប់គាត់ជឿហើយអូទៅខ្ញុំគុំមកតាម បាទបាទ តាមមើលគាត់វាយអាទំនួលខ្ញុំបងពូនចៅគាត់ច្រើននោះ បាទ ភេពូភេពូភេពូមួយថ្ងៃទៀតបាន ដើរតាមមកតន់គាត់ទេដែលថា បាទមកឃើញគាត់វាយ ឃើញភ្នែកបកគូ បាទបាទ អូ គាត់វាយខ្ញុំថាតាកុំវាយណាកុំវាយទំនួលនេះអត់បានទេអូនខ្ញុំវាយនឹងគាត់ឈូតម្ដងហើយសារតាទំនួលនេះហេកុំចេះតែកុំចេះស្លុតខ្ញុំចេះ យ៉ា បាទ តាទុនជ័យ បាទ បាទ ខ្ញុំសុំចាស់ទឹកដីគេបានអស់ហើយតែកុំចេះតែមិនដល់យូរណាស់អត់ស្គមចាស់ទឹកដីគេទេ យ៉ា អូខ្ញុំ ស្លុតចេះទៀត បាទតើបាទអរគុណធ្វើម៉េចធ្វើទៅចុះស្រេចលោកតាទៅ បាទ ចិនបានប្រហែលថ្ងៃផងវាយថ្មនោះអស់ចាក់បេតុងអត់ទាន់រួចផង កាច់ បាក់ភ្លឹប អូបាក់ពើង បាទបាក់ដល់ពេលបាក់នោះគាត់អត់ចង់ឲ្យចាស់ស្ដីអត់ចង់ឲ្យគាត់នៅបាក់នៅសង្កត់គៀបនោះទេ អូ ស្មោចវាខំថ្ងៃត្រង់នេះគាត់សម្រាប់បាយដូចសម្រាប់ទៅថ្ងៃត្រង់គាត់ដេកបន្តិចទៅស្មោចខំគាត់ចេញមកភ្លៀតបាក់ភ្លឹប អូ បាទ ហេតុអស្ចារ្យមនុស្សដេកនៅនឹងរូងនឹងហើយ បាទបាទ ដេកនៅហើយស្មោចមាន មានស្មោចទៅខំ រាល់ដងមានស្មោចទេ អំដេញផងគាត់នៅរាល់ថ្ងៃគាត់បែបមានខំបាទគាត់ដេកលឹងលែងគាត់ដេកគាត់ស្អាត រាល់ថ្ងៃមិនអីតែមួយថ្ងៃហ្នឹងស្មោចខំចេញមក ចេញ បាក់ មកបាក់ភ្លឹបរយ អូ ពើងនោះបើសិនជាបាក់សង្កត់អាចស្លាប់មនុស្សទេ ចង្កឹតពីតនៅនោះមិនអត់បានមើលទេមិន ពេទ្យដូចកែបយើងនេះ បែបវាមិនពីតខាងនេះក៏ប៉ុន្តែខាងជប់ដៃជប់ជើងនៅខ្លះចឹងណាគាត់មិនវាយបាននោះទៅកាត់បើសិនណាជប់ហើយទៀតហើយទុកប៉ុន្តែមិនពឹងមកនេះ បាទ បើគាត់វាយបាក់ទៅគ្របចេះកើតពឹងក្នុងម្ដង បាទ ខាងក្រោយម្ដងខ្ញុំថានេះសអត់ជឿ ភាសាជឿ បាទ បាទជឿ អឺ សអត់ជឿ ពេលដែលបាក់សង្កត់នោះអត់មានងាប់មនុស្សអី អត់ទេអត់ទេវាចេញអស់ ចេញអស់ហើយ បាទ អូប្រហែលជាបារមីហ្នឹងក៏គេមិនចង់សម្លាប់ដែរ បាទអត់ចង់ ចុះលោកតាធនហ្នឹងមានហេតុអីទេពេលដែលពើងបាក់សង្កត់ហើយហ្នឹងមានហេតុអី បាទពេលបាក់ហើយគាត់ចាប់រែមឈឺ អញ្ចឹង ឈឺរហូតនេះតែសិតផ្ទះគាត់ចាំមើលរួចកាំងខ្ញុំជូនដល់មើល បាទ ផ្ទះមិន ចេះឋានៈកើតកូនភ្ញៀវកើតមកដេកជួលមកបន្ទប់15000 អីយាយ ម្នាក់មួយយប់ បាទបាទ តាធនជ័យណា បាទ ទុនជ័យអូចេះនៅព្រៃភ្នំប៉ុន្តែ គាត់ ចេះរកស៊ី ជំនួញ បាទតែគាត់ បាទ គាត់ចេះគាត់រកជំនួញគាត់ថាអីគេធ្វើបុណ្យអីគេទៅណានោះខ្ញុំភ្លេច បាទ ដល់ពេលគាត់ដើរក៏ហៅបងប្អូនប្រាប់បងប្អូនមកគាត់ធ្វើនេះមានទឹកអម្រឹតសម្រាប់បងប្អូនណាឈឺបាជង្គង់ខ្វិនខ្វក់អីចឹងណាចេះរូតស្វិតជើងស្វិតដៃអស់ទៅគាត់ពីមនាវមកបងប្អូនចេះតែមកជើងគាត់បោកគេ បាទ តើគាត់មានអាដងគាត់ទី1ធំទី2ទូចមាន12ដង បាទ ដងគាត់បោកណា បាទ អូប្រកែកបោកមែន បាទ ល្បិចបោក បាទបិចបោក អឺ ច្បាស់ប្រហើយលោកតាថា ច្បាស់ចេះមក បាទ ថាទឹក បោកទេ បោក បោក អូបាទ ចុះទឹកយើងចេញចេះទឹកផឹករងាយនេះចេញនោះដងកូនសិស្សគាត់ដងដាក់ម្លងរត់ទៅផឹកទី1ទី2ទី3ទី4ទៀតទៅណាទី12ហ៎ បាទបាទត្រូវហើយ ទី12អាដងគាត់ដងរឹតគាត់ណាតែពេលដងយើងទឹកយើងធម្មតាទេ អូទឹកយើងធម្មតាហ្នឹងទេ បាទគាត់ដាក់គាត់សូត្រប្លេគាត់ចុះទៅណា បល័យអីខ្លះតា មិនដេញទេ បល័យដាក់ បាទបាទចាគោបោកទៀតណាបាទទៅក៏ មិនឃើញមានជាមានអីទេគេឈឺមកដេកឡើងមកជុំវិញមុំនោះ70 60 70 50 មានមនុស្សចាញ់បោក បាទមួយច្រើន ក្នុង បន្តិច ព្រៃឡើងជ្រៅអញ្ចឹង បាទវាលតែសះឆេញស្រែកជីវខុសវឹសងាយ នេះវាលនេះ បាទ កាលពីឆ្នាំណាដែរអ៊ំ ខ្ញុំបានគាត់ឆ្នាំទេពិសេសគូឆ្នាំ ប្រហែលប្រហែល ប្រហែលឆ្នាំ អូយូរ យូរហើយ បាទ 2005អីណា 2004អូសេរីណងខ្ញុំ រីនោះ ខ្ញុំមិនទាន់ដឹងក្តីផងហ្នឹង មកជឿអាទេសសម័យហ្នឹង អូនឹងឡើង មិនមានផ្លូវទេផ្លូវយ៉ាប់ផ្លូវមួយមានតែផ្លូវយ៉ាប់ យ៉ាប់ប៉ុណ្ណឹងហើយនៅមានអ្នកមកទៀត បាទផ្លូវដែលបរថ្ងៃកើតអង្គកើតកាប់មួយលើមួយ បាទបាទបាទ ជាយោ50 60 70នេះផ្លូវឡានអមនេះ ឡានដល់ណាគាត់ធ្វើស្អាតផ្លូវ ធ្វើស្អាតឆេញ អូតែនេះគំនិតល្អណា មិនកុងត្រូលទៀតត្រង់កុងត្រូលមកកន្លែងនេះកុងត្រូលកន្លែងទៀត កុងត្រូលទៀត បាទការពារគាត់ នេះតែជ័យនេះវិញ អូពេលដែលគាត់ធ្វើអាទឹកអមរិតហ្នឹងបងប្អូនប្រជាពលរដ្ឋគាត់មកហ្នឹងគាត់ហូបអាទឹកហ្នឹងទៅ បាទតែមិនគ្រូគេទៅប្រពុំសិនបានឲ្យហូបបាន អូគ្រូហ្នឹងគឺគាត់ហ្នឹងឯង គ្រូគឺគាត់ហ្នឹងឯងបាទ គាត់ចេះដែរទេឬក៏អត់សោះ ដេញផងខ្ញុំអត់ដេញទេតែគិតអ្នកអ៊ូថាគិតគ្រូមើលដៃខ្វិនខ្វក់ស្វិតជើងស្វិតដៃ មើលជាទេ អត់ដេញទៅខ្ញុំមើលឃើញមានជាណាអត់តែម៉ូត្រឡប់ទៅលុះអើយខំម៉ូតគេរកាកម្មវេទនាឡើង អូហើយ មិនស្រួលទេបាទហើយអត់មានខ្ទប់មានផ្ទះទេផ្ទះគេអស់ហើយចុះ50 60នាក់ផ្ទះទៅធ្វើបានតិច បាទ គ្នាដេកផ្ទះជោគបាទបានទៅចិត្តទៅក្បាលហើយអត់ទៅនៅ ខ្លួនទៅ អត់ទៅខ្លួននៅទឹកផ្សេងទៅ អូ ជុំវិញមើលចាំខ្ញុំដើរមួយជុំវិញមកលែងនេះគឺកន្លែងគ្នាខំម៉ូភាសាថ្ងៃចង់ជា បាទអរគុណឥឡូវសុំសួរត្រឡប់ទៅក្រោយអញ្ចឹងនៅពេលដែលគាត់វាយពើនឹងបាក់ហើយពើនឹងបាក់ទៅគាត់ក៏ចាប់តាមឈឺ បាទឈឺ ហើយទៅមិនទៀតមានរឿងអីកើត ពេលឈឺទៅក៏វាយតាមយ៉ាងនេះសិតផ្ទះនេះចាំមើលផ្ទះសិតផ្ទះវាយបាក់អស់វាយ វាយផ្ទះនឹងចោលអស់ បាទ ពេលដែលគាត់ឈឺ ដើម្បីឲ្យគាត់ជារូបនោះទៀតចោលអស់ មិនក៏ត្រូវវាយរោងនោះធ្វើអីឲ្យ គេថាចូលមកគេថាទិសអានោះឯងទិសធ្វើផ្លូវឬផ្លូវគេទីកន្លែងគេអត់បានទេ ម្ចាស់ បាទម្ចាស់ទឹកដីគេអត់ឲ្យធ្វើទេវាយចោលអស់ វាយចោលអស់លីង តែខ្ញុំថាខ្ញុំប្រាប់យាយហាល់ម៉ាន អូ យាយម៉ែធ្វើខ្ញុំគិតមកទៅឆ្នាំទៅម៉េច អូមានយាយហាល់ម៉ានផង បាទឈ្មោះគាត់យាយហាល់ម៉ានអូល្អណាស់យាយនោះទៅខ្ញុំថាម៉ែ ម៉ាននឹងងាយទេ ណែធ្វើម៉េចក៏អត់ជាទេ យាយហាល់ម៉ាននឹងយាយ បាទទេខ្ញុំប្រាប់ បាទ ម៉ែឯងទៅចូលគ្រូចូលមកចាក់ប្រមាណ100ពេទ្យក៏មិនជាទេហើយគាត់ប្រព្រឹត្តអត់ស្ដាប់ខ្ញុំវាយអាទនួលលំបាក់អាទនួលដែលទួលណា បាទ ពួកខ្ញុំណាគិតតែយកមកវាយពី3ញូខ្ញុំមកទឿន មិនទាន់បាក់ទេ អត់ទាន់បាក់ទេគិតតែចេះខាងខ្ញុំមកទឿនខ្ញុំដកញូវិញខ្ញុំថាឲ្យយ៉ាត់ងឹបដល់បានទេផ្កាច់តងអូស៊ូពួកខ្ញុំ អូភ្លាមមកអ៊ំ បាទសាតខថាដល់អស់លីងដល់សោនូល សាតខថាអស់លីងទៅ បាទผมមកពីខ្ញុំគាត់អីគាត់មើលនេះឃើញពី អូបាទ បាទ អត់អីគេទេ អូ ខ្ញុំអត់ខកទេមើលទេ អូចាណាបងប្អូនអរគុណ សុំទោស ពីរដងបាញ់ងំ ពីមុន គាត់ឈួតដែរ បាច់ផ្លូវវាមកចំទេណាផ្លូវគេមកចំពឹងហ្នឹង បាទ ឈើនេះពី3ដើមទេរត់ជឿ បាទ ពីក្រមទេនិយាយនេះពីមុខក្រមទេប៉ុន្តែផ្លូវវាបាញ់មកចំមុខទេខ្ញុំមកទឿនខ្ញុំពួកកូនខ្ញុំអាទី2អត់ទី3វ៉ានៅផ្ទះថ្ងៃពួកគាត់អាត្រង់ស្អីហ่ะបាញ់វងមើលណាភ្លើងនេះបាញ់ត្រង់សោះអាកុំបាញ់ទៅត្រង់បាញ់ផ្សេងនោះទៅម៉េចហើយក្តីស្ដីថាកុំបាញ់ផាក់មើលវារឹងថាកុំបាញ់ផាក់បាញ់ផាំង3គ្រាប់ដាក់ទឹកភ្លើងបាច់យ៉ងស្រេចពួកគ្នាបាច់កិនគ្នាមិនដេញរឿងទេ បកាច់ បាទកិច្ចពងប៉ាំងសាក់ខោថាអស់លីងទៅទៀតខ្ញុំថាហើយ អូគាត់នោះមិនរៀង អត់រៀង ម្ដងវៃនោះម្ដងហើយ បាញ់លើកទី1ទីមុនគេ លើកទី1បាញ់មុនគេ បាញ់ទឹកទីក្រោយទៀតវាយអាតែមើលទៅគូព្រះកែវនោះទៅហើយ បាញ់នឹងបាញ់ត្រង់មកអាហ្នឹង បាញ់ត្រង់មកពើងនេះ អូគាត់ប្រមាថអញ្ចឹងបាននេះថាគាត់ប្រមាថពើង ប្រមាថ បាទ ដល់ទី2វាយអាប់ថ្មនេះលោកនោះលោកប្រើ អូលោកប្រើទេ លោកប្រើលោកទី2ណាលោកមុនលោកក៏នៅនេះពីអង្គ ហើយទៅទៅស្អីអាបន្តិចទៅហ្នឹង កន្លែងនោះចង់វាយឲ្យស្លាស់ដើម្បីចាក់កន្លែងរៀបអីក៏បានរៀបដាក់ក្រេដាក់អីបានអញ្ចឹងណា អូ បាទខ្ញុំថាទៅវាយអត់បានទេ មានសុំគេទេពេលដែល សុំគេអត់ស្ដាប់ទេ គេស្ដាប់ដែរ បាទអត់ស្ដាប់ទេ អ៊ំចុះអ៊ំមិនបានដឹងថាកន្លែងនឹងស័ក្តិសិទ្ធិមិនហ៊ានឲ្យគេវាយដឹងមកពីណា បាទ ពីដើមឡើងនឹងដឹងថាស័ក្តិសិទ្ធិអីចឹង ទៅវាបាក់ខ្ញុំគេរត់ខឹងបាទចឹងខ្ញុំថាខ្ញុំសុំគេហើយថានេះពេលដែលខ្ញុំដេញនេះគិត ធំមៀតធំម៉ាញដេកខខចង្កេះដូចគ្នាតែខខ្មៅ បាទបាទ ម្ចាស់គេនេះ ម្ចាស់នំភ្នំត្បែងមានរិទ្ធហ្នឹង ឈ្មោះតាមិញ តាមិញ បាទឈ្មោះតាមិញឈ្មោះកើត អូ ដល់ពេលតាទុនជ័យមកថាភ្នំនេះឈ្មោះតាស្ដីណានោះផ្សេងតើអត់ជឿ បាទ រាល់ថ្ងៃនេះគាត់នៅមើលថែខ្ញុំរាល់ថ្ងៃពេលខ្ញុំ ញៀនណាទីញៀន ដេញ បាទ មិនមិនបាន ក្លើខ្ញុំយកក្លើយកក្លើនឹងគាត់រាល់ថ្ងៃទៅ អូហៅជាខ្លោនឹងគ្នា អូក្លើ ចុះពេលដែលអ៊ំឃើញនេះថាស្លៀកខ្លីមៀតធំ មៀតធំមកគ្រឿង ចុះចុះ អត់ទេមិនចុះទេ មិនចុះទេ មែនទេ មើល អត់យើងធម្មតា អ៊ំ ទេ រៀបរាប់មក បាទ រៀនធម្មតាព្រោះសាច់ដុំក្តាល់ដើអៀដើអត់ពីអោទេ ពីអោទេ ពីអោទេ ខ្មៅនិលឬ បាទខ្មៅមិនខ្មៅល្មមមិនជាខ្មៅណាស់ណាទៅខ្ញុំយកក្លើទៅរហូតមកចាញ់គេចាញ់ប៊ីគេមិនសើហើយចាញ់ប៊ីគេនោះរត់ទៅនៅផ្សារខំក្រោយ ណាគេយ៉ាងនេះតាមអីអង្គមី បាទ ក្លើ អូក្លើ បាទទៅងើបអាដើមជ្រីនោះ អូ លក់ដើមជ្រីគេនោះងើប លក់ បាទងើបមកសាហើយដើមជ្រីនោះលឺផ្សារក្រោយទៀតដោះក្រោយ អូគាត់លេងល្បែងដែរចុះ ចេញល្បែងបែងភ្និលអីទេគឺថាលេងល្បែងភ្និល តែគ្នាគាត់នឹងទៅ បាទគ្នាគាត់ ចាញ់នៅឯណានេះ ចាញ់ថ្ងៃនេះប៉ុនអូយទៅគីគេថែមណងគាត់មកទៅនៅអាងនោះ អូ អូលេងភ្នំល្បែងដាក់ឡាង ដាក់ទីតាំង ដាក់ទីតាំងនេះឯង យាយ អី ទៅគេចាញ់គេក៏ងឹបអត់ដល់ពូនោះទៅ អូ ចាញ់ល្បែងឲ្យគេ ពូទៅខាងដើមត្រាង អំត្រាង ត្រាងទេដើមបានខ្លះភាគច្រើន ជ្រៃត្រាង បាទដូចគ្នាជ្រីទេតែឈ្មោះវាត្រាងទេឬពិតវា បាទ ចុះឥឡូវហ្នឹងពីណាគេការពារម្ដង មកវិញឈះវាបានវិញ អូចឹងមកវិញហ៎អូ ខ្ញុំវិញបានកើតដើមនោះវិញទៀតហើយ បាទ កើតដើមតាំងវិញហើយ អូ រស់វិញ បាទវាកើតក្រោយទេកើតក្រោយទេ កាត់ក្រោយ កើតក្រោយ អស់ចាមែនទេមែន អូ ចាំមើលទៅបង្ហាញ បាទបាទបាទ ដើមមុនវារឹសមកយើងឡើងតាមរឹសវាបានរឹសឡើងតាមបាទថ្ងៃឡើងអត់កើតទេឡើងតាមវាបាន វាធំពេក ទេវាអត់មានចិនតើដូចមុន អូ តោះនិយាយថាអត់មានចិនតើទៀកឡើងចឹងណាមុនចិនតើយើងឡើងបានតាមដីមកពីដីមកឡើងទៅលើបាន បាទ តែថ្ងៃឡើងអត់បានទេអត់មានទៀកដូចចិនតើចឹងណា បាទ វាមកកម្មដូចចិនតើឡើងទៅ បាទ ថ្ងៃវាកើតក្រោយមកអត់មានទេ បាទបាទអញ្ចឹងបាទបាទទឹកដីម្ដុំហ្នឹងគឺបោះអង្គមិញហ្នឹងឯងតាមិញហ្នឹងឯង មិញហងតែមិញ គាត់ខ្លាំងខ្លាំងហ្មងតា នេះនិយាយវាកាត់នេះថ្មនេះយើងឡើងទៅមិញណា បាទ បាទ មានថ្មនេះទេហៅថ្មទុំឈ្មោះវា ថ្មទុំ បាទគេប្រាប់ខ្ញុំថ្មីទេហៅថាថ្មទុំទេកុំថាអីថ្មនេះគឺថ្មទុំណា មកទុំហ្នឹង បាទឈ្មោះវាពិតរឿងពិតណាថ្មវាទុំភ្លឺគ្នាមិញយើងឡើងទៅនោះ អូ តើបតើហ្នឹងទៅ បាទថាថ្មទុំហៅ ថ្មទុំ ពឹងថ្មទុំទេ បាទ ខ្ញុំគិតមិនដេញគិតប្រាប់ អូបាទ ឈ្មោះកណើតវាថ្មទុំ បាទ អញ្ចឹងវិញเนาะ ហើយថ្ងៃពីចប់ពីថាថ្មទុំមកចាស់ហៅផ្សេងណាថាថ្មថ្មីចាស់ហៅផ្សេងទេដល់មកទៀតបានមានបនថ្មីមកបានគេហៅត្បែងមានរិទ្ធ បាយមានរិទ្ធ កន្លែងហ្នឹងក្បែរមានរិទ្ធ បាទទូទៅ ជាទូទៅហ្មងគេស្គាល់ដោយសារតែ ត្បែងមានរិទ្ធ ស័ក្តិសិទ្ធិខ្លាំងមិនហ៊ានធ្វើអីបានទេ បាទអត់ធ្វើឲ្យបានទេសារ អូ គេ បកែខ្លាំង បាទ មានសុំលេខឆ្នោតអីបានទេ អត់ទេខ្ញុំសុំអត់អោយទេគិតថាគិតមិនបានទៅស្រុកថៃទេ បាទ គិតអត់បានទៅស្រុកថៃទេ បានទៅថៃទេ បាទគិតប្រាប់ចុះ ថាម៉េច សុំនិយាយអញ្ចឹងប្រយ បាទគិតដល់ពេលយើងដេកយប់ទៅគិតប្រាប់ ថាម៉េច ថាខ្ញុំមិនបានទៅនៅស្រុកថៃទេអត់មានលេខឆ្នោតទេ យើងសុំឆ្នោតទៅថៃណា ថាគិតអត់បានទៅនៅស្រុកថៃ យើងឆ្នោតមិនឆ្នោតថៃ ឆ្នោតថៃ បាទទេឆ្នោតខ្មែរយើងនេះឆ្នោតខ្មែរយើង មិនឆ្នោតពីណា អូ ឆ្នោតថៃឆ្នោតយួនហ្នឹង ចឹងវិញ ស៊ូគិតខ្ញុំសុំដេកក្រពេកណាក្រពេកដូចជាពាក្យគេច្រើនតាចាស់ទឹកចាស់ដីខ្ញុំសុំលេខឆ្នោតបានមកបើមកយប់ឡើងក៏ប្រាប់ខ្ញុំថាខ្ញុំមិនបានទៅនៅស្រុកថៃណាបានដេកគឺលេខឆ្នោតខ្ញុំនៅទីនេះណែទៅនោះឆ្កុយថ្ងៃក្រោយឡើងវាយមិត្តខ្ញុំទៀតប៉ាក់ម្ដាយ អូហូ ខ្ញុំដេញវាយជីកចកខឹងជីកចកជូរដាក់កលែងវិញ ដេញវៃ វាយខ្ញុំយប់ឡើងផ្ទះខ្ញុំម្ដាយប៉ាក់ទៅ ដេក ក្នុងយសពឬ បាទទីក្នុងសពខ្ញុំដេកលក់ស្រៀតទៅគិតដើរពឹងមកដាក់ម្ដាយផឹក អូ ដែលឃើញរូបគាត់នឹងឃើញក្នុងភ្នែកយើង បាទតែឃើញយើងដេកសព យសពនេះ សពឃើញសពមកឲ្យយើងឃើញ បាទយើងឃើញច្បាស់ចេះ បាទ ខ្ញុំយកក្លើបតាមក្នុងមក អូយកជាខ្លើទៅមិនយកជាអ្នកតាយទេ បាទយកក្លើ យកក្លើមក យកក្លើ អឺ ដល់ពេលអញ្ចឹងក្នុងយល់សពហៅលោកពូក្លើដែរនេះ អត់ទេហៅទៅក្លើក្លើ គាត់ណា យកក្លើគ្នាទៅហ่ะ អាយ៉ា អះយកក្លើយកក្លើទេ អូយើងឯង ប៉ុណ្ណោះភាកប៉ុណ្ណោះ គាត់សុំគឺឬ ខ្ញុំ គាត់ ខ្ញុំនឹងសុំ សុំ បាទគាត់ព្រមដែរថាយកណា អាយ៉ា ណែ យកខ្លានឹងគ្នាទៅ យកក្លើគ្នាទៅឡងថ្ងៃទៅ បាទចូលលោកជ័យធុននឹងលោកលោកយាយហនុមានមើលមិនដែរឬមើលគាត់ថាគាត់មើលឲ្យតាជ័យធុនហ្នឹងណាឬក៏គាត់ដើរទៅមើលបាទធុន តា ជ័យហ្នឹង ជំជ័យនោះខ្ញុំពេលខ្ញុំមកគិតពេលខ្ញុំគិតសម្រាប់ទេតែបានឃើញគាត់មើលទោះទេអីអត់ទេបានឃើញម៉ែក្មេងខ្ញុំមកគិតមកជិះ ម៉ាក់ក្មេកលោកតាអ៊ំឈ្មោះយាយហនុមាន អត់ទេទេទេ តែយាយហនុមានហ្នឹងមិន យហនុមានគិតមកស្រុកឆ្ងាយទេ បាទ បាទ បាទស្រុកឆ្ងាយទេមកដែលលឺល្បីថាកន្លែងនេះវាកែសាក់ចិត្តឈឺដៃឈឺជើងអីទៅ បាទ មានទឹកកម្រិតផឹកទៅជាអញ្ចឹងណា បាទបាទ បាទក៏គិតមកទៅក៏អត់មានណាទៅចុងភៅគិតនៅខាងចុងភៅញឹបដៃញឹបជើងមកចុងភៅនេះស្វាយនេះគិតថាគិតដំ អូ ស្វាយខ្នងរហូត ស្វាយយាយហនុមាន បាទ បាទ អូនេះ ដំស្វាយបានខែហូបទៅនេះស្វាយ បាទហនុមាន យាយហនុមានដល់ពេលយាយតាហនុមាននោះគិតបាក់ខ្លួនជាឈឺទៅក៏ឬផ្ទះឬសំបែងកូនចៅព្រួងព្រាតបែកបាក់គ្នាអស់ទៅ គាត់ឈឺដល់ថ្នាក់ងាប់ប្រ ចៅងឹបអត់មានរត់ទៅកន្លែងតាហ៊ានធ្វើប្រព្រឹត្តខុសគឺងឹបរយអត់មានគ្រូណាកែបានទេ អត់មានបណ្ដោយ បាទច្រើនណាស់ងឹបច្រើនណាស់ អូ មិនតិចទេណា មិនមែនតាតាជ័យធុនហ្នឹងទេ តាធុនជ័យមិនមែនទេ ធុនជ័យ លើកទីណែចុងគេបងអស់នោះតាធុនជ័យនិងលោកតានេះលោកតានេះសុគតបិទទុកចូលរន្ធនេះ បិទអីគេ គាត់សុគតទៅទុករន្ធបិទទុករន្ធថ្មនេះទៅដល់ទៅ នៅហ្នឹង អញ្ចឹងប្រសពលោកនៅនេះឯង គេយកទៅហើយ អូយកទៅហើយ បាទ3ឆ្នាំហើយ3ឆ្នាំគាត់យកទៅរសាដីនេះគេវិនិយោគទេ អញ្ចឹង បាទវិនិយោគហើយដល់អាម្ចាស់វិនិយោគនោះខឹងតែខ្ញុំមែនខ្ញុំអះអាងខ្ញុំធានាចឹងណា បាទ ធានាថាខ្ញុំនឹកឃើញថាលោកគ្រូគេត្រូវទុក3ឆ្នាំបានយកទៅបូជាអញ្ចឹង បាទ បាទខ្ញុំឃើញចំណុចនេះទៅខ្ញុំចេះតែហាមខិតសុំម្ចាស់វិនិយោគនេះ បាទ គិតនិយាយពេលខូប3ឆ្នាំក៏គិតទៅទៅឆ្លោះគ្នាទៀតណាមុនទៅ សកុតហ្នឹងសកុតដោយសារអីព្រះអង្គដែលសកុតនឹងរូងភ្នំហ្នឹង សុគតដោយសារពេលផ្លូវ អូ វៃថ្ម អូ វៃថ្មទៀត វៃថ្មទៀត បាទ អូប៉ះ រៀង អត់ទេផ្សេងតា ផ្សេងផ្សេងគេផ្សេង បាទផ្សេងទៀត វៃថ្មកន្លែងណា នេះខ្ញុំថាលោកឪនៅនេះកុំយកបថៅយកទឹកចេះលេងថ្មអញ្ចឹង បាទ អត់បានទេ សំបីតែសំលៀងក៏មិនបានដែរ អត់ទេអត់ទេអត់ទេ ជួយ បើសិនណាជាឪធ្វើវាយ៉ាប់ហើយលោកឪសុំតែមកសុកទេ បាទ មិនចង់ធ្វើអំពើអីខុសពីធម្មតាទេឪចង់សុកទេ បាទ ដល់ពេលនេះគាត់ឲ្យកូនចៅគាត់មកដាប់ថ្មដាប់ដែលបាច់ថ្មជួសម្ពីតចេះដល់ចាំចង់អ៊ីទៅវាចង់ទៅរួចអ៊ីទៅទៀត ដាប់ថាយើងដើរទៅស្រួល បាទដាប់ឲ្យយើងដើរទៅស្រួល បាទ ដល់ពេលដាប់រួចហើយធ្វើចិនដឺធ្វើអីរួចហើយធ្វើបន្ទប់ បាទ ធ្វើបន្ទប់ក្នុងនោះធ្វើបន្ទប់រួចហើយអានេះជាងធ្វើនោះប្រាប់ថាលោកឪរួចហើយបន្ទប់នេះថារួចហើយងឹបយំ អូសឹងហ្នឹងយប់នឹងមិនដែរទៅស្គត់ដល់ គាត់វិញស្រួតគាត់ឲ្យលោកគាត់ឃើញស្ងោដៃឡើងទៅលើយឲ្យយកគាត់ទូកន្លែងនេះធ្វើរួច អូលោកចោលខ្មោចហ្នឹងចោលអញ្ចឹង បាទតែវាគឺមិនទាន់ដាច់ខ្យល់ក៏នៅដេញញៀនតិចតិចណា បាទ បាទ ក៏មិនទាន់ដាច់មែនទេគឺចោលយកគាត់ទូនោះដាច់ខ្យល់លោ បាទ អូលោកហ្នឹង លោក ហើយប្រសពលោកក៏នៅនឹង3ឆ្នាំ បាទទុក3ឆ្នាំ មានស្អុយមានរលួយ អត់ទេនឹងគេចាក់ស្អីធ្វើហេបគេបើតែមកឈូសនោះគេបិទឡើងចិត្តស្អាតនោះ បាទ អូ បាទតែគ្រូទេយ៉ាងធ្វើអោយនោះធ្វើ អូគ្រូទៅឲ្យ គ្រូអូកូនតែនេះបាទមគ្គទេសរបស់យើង ដល់ពេលធ្វើបិទមកស្អាតហើយក៏ទុកណែទៅអាពូនរងជនជាតិគេមកវិនិយោគហ្នឹងទៅក៏ឲ្យដេញចេញថាអត់ទេអត់ដេញបានទេខ្មែរគេទុកគ្រូនេះ3ឆ្នាំសិនទើបបានគេឲ្យយកទៅបាទ គ្រប់3ឆ្នាំ គ្រប់3ឆ្នាំបាទ អូ អូ ទៅក៏បានគិតមួយឆ្នាំដេញរករឿងខ្ញុំម្ដងមួយឆ្នាំរករឿងខ្ញុំម្ដងមួយឆ្នាំរករឿងខ្ញុំម្ដងស្អីសត្វនេះរករឿងព្រមមាន សត្វនេះ នេះ សត្វប្រាំងរឿង អូរករឿង ក្រោដែរ បាទរករឿងព្រមទៀត បាទ ទឹកទិសអីនឹងប្រសពក៏លោកនៅទៅនឹង ថាគិតកាយអានេះយាមនេះកាយជួសគ្នាវាខ្ញុំអុយមើលចាំមើលចប់កាខ្ញុំអុយមើលខ្ញុំសួរគ្រូនោះមើលដេញខ្ញុំកុំបានធ្វើតាងខ្ញុំខុសទាំងស្រុង មិនដែរ ធ្វើតាងខ្ញុំថតបាន ខ្ញុំខុសដល់ពេលខ្ញុំមកផ្លូវតាមគេបឿទៅអូមានគាត់ធ្វើអត់ល្អដំបូងគាត់ចង់អត់រៀបចំមកផ្ទះនេះស្អាត បាទ គាត់ដាក់សង្ស័យអីរៀបឲ្យស្អាតទុកអុយគាត់អាកន្លែងហៅនេះ ទេសចររបៀបសាសនា ខាងសាសនាហ្នឹង បាទ ខាងសាសនាពុទ្ធយើងនេះឯងទៅគោរពសាសនា បាទ ទៅគឺអត់ត្រូវគ្នាឈ្លោះគ្នាគាត់ថាគាត់មិនផឹកទឹកក្រោមកេងដែរណាទេគាត់ថា អាយ៉ាបាត់នេះអស់ចោល គាត់ចេះផ្សានតិចតិចដែរចេះថាគ្នាទៅគាត់អត់ធ្វើទៅមួយឈ្លោះគ្នានេះភ្លិះលៀងនេះមកភ្លិះលៀងជួយវាយគ្នាទៅមែនទេណា ព្រះអីអ៊ំ ភ្លិះ ប៉ូលី ភ្លិះគេមកជូនដល់លីមកឈ្លោះគ្នាភ្លិះគេខាងមិនថាវាយគ្នានេះខ្ញុំជួយកុំអីទួលមែនទេនេះថតបានផើតាំងហើយ បាទ បានផើតាំងហ្នឹងបានខុសខ្លួនគាត់ហៅភ្លិះសិតអាដាច់ពិត បាទ អ៊ំដល់ពេលដែលឥឡូវនេះព្រឹត្តិការណ៍កំពុងតែកើតឡើងទីតាំងកន្លែងហ្នឹងមានហេតុភេទអីណាទេមុននឹងកើតសង្គ្រាមខ្មែរថៃហ្នឹង អត់ទេអត់ដេញ អត់មានអីទេមានមកបញ្យល់សពអីដែលតាមិញនឹងមកខ្លាំង អត់មានសព អត់ទេ អត់ទេ កុំទៅប៉ះកន្លែងគាត់ទេ បាទទេមានអីនៅបានអីបានតែហាមថាកុំបីថ្មបីអីគេអារបស់គេគេក៏អត់យករបស់គេទេ បាទបាទ ហាមអត់អុយឃើញរបស់គេអីយករបស់គេរហូតទេអត់ ចឹងមានន័យថាកន្លែងហ្នឹងមិនមែនមានតែលោកតាមិញនឹងទេមានច្រើនកូនចៅគាត់ប្រប៉េះ ចៅបែកពើក អូ កូនចៅឃ្លានស៊ីបាយប្រុល អូ ឃ្លានស៊ីបាយ ប្រុល តែគាត់ឃ្លាន អូ តែគាត់លោកតានេះមិនទៅណានៅនេះ នៅរងថ្ងៃហ្នឹង សពគាត់បាទអត់នេះភ្លឹងគាត់ ភ្លឹងគាត់អត់នេះឯង បាទទៅទីស្មកខ្លួន អញ្ចឹង បាទចុះកូនចៅគាត់ឃ្លានបាយហ្នឹងមិនបានដឹងថាឃ្លានបាយអ៊ំយកសព ខ្ញុំអត់ទេហៅគ្រូទេ ហៅគ្រូ បាទហៅគ្រូទៅដែលតានេះគេធ្វើដាក់អំពើអាគុំខ្មៅវិញនោះគ្រូថានិយាយតាមគ្រូទេខ្ញុំ បាទ តែខឹងនេះឆ្លោះគ្នាមួយខ្ញុំដាក់អាគុំខ្មៅ ធ្វើតាធ្វើអ៊ំ បាទដល់ពេលខ្ញុំដើរមកក្លែងទៅមកទៅប៉ះរបស់គេនោះក្លែងចាំទៅផ្កាយ បាទ ដល់គេគល់ឈើចេះ បាទ មានអឹងអីទេចងភូមិបោះសបោះខ្មៅនេះភើក យ៉ា បាទខ្ញុំដើររលំឃើញដល់គ្រូគេឃើញគេចាប់បានខ្ញុំជាកុំអីតែលែវទៀត គេធ្វើអំពើអីដាក់អ៊ំ អត់ដេញផង មិនដឹងទេ តែគ្រូថាអាមុនអាគុំខ្មៅមិនខ្ញុំស្គាល់ទេនោះ ធ្វើចូលទេ ត្រូវខ្ញុំលឹង ទីណៃដែរណា អូដាច់បាយទឹក អាយ៉ា ទៅបានហៅគ្រូទៅបានឃើញ ងាប់ដែរ ឃើញទៅបានបាទអាក្លើនោះវាមានអីវាពីគីផ្សេងបើនិយាយតាមគ្រូគេចូលមកទេណាខ្ញុំមិនដឹងច្បាស់ទេ ហើយមិនបានជាតអ៊ំ គ្រូគេចាប់របស់បាននោះគេយករបស់បាន បាទ គេយករបស់បាន បាទដល់ពេលយករបស់បានទៅបានខ្ញុំជាទៅ គេយកបានគេប្រសាបអត់ដឹងទៅ បាទគ្រូគេចាក់ទឹកចាក់អីដោះអត់គេចាក់ទឹកបណ្ដេញអានោះទៅបានខ្ញុំជារងាយ បាទ មានលេងទេ អូត្រូវពើគុំដែរ ត្រូវពើអាគុំខ្មៅមកនោះខ្ញុំស្គាល់ខ្ញុំនិយាយតាមគ្រូទេ ភ្នំកលែនថាខ្លាំងណាសបោគ្រូខ្លាំងណា មកគ្រូខ្លាំងតែខ្ញុំដេញថាកលែននេះខ្លាំងមួយសំខាន់ដែលខ្ញុំឃើញស្ដែងណា នៅនេះឯង បាទអោយតាហ៊ានតាមកប្រព្រឹត្តចង់បានអីគឺបានហើយច្បាស់ហ្មងនេះឯងទៅណាមិនរួចទេ មិនទៅណាចេញពីនឹងរួចទេ បាទគឺនៅទៅរួចក៏វិញវិនតែវែសិនបានទៅឈូតគាត់ឈូតទៅរហូតដល់ស្លាប់ទៅ អូដូចពួកខ្ញុំមកអញ្ចឹងអ៊ំខុសឲ្យប្រាប់ណា អត់ទេបើយើងអត់ចង់បានអីនោះ បាទ យើងអត់ចង់ប៉ុនប៉ងយកអីនោះ ទេគេលោកមកថតអីអញ្ចឹង អត់ទេ អត់កាន់នេះណាអ៊ំ បាទអត់ទេ ផង បើយើងប៉ុនប៉ងមកចង់បាននេះបាននោះអី អត់ទេចង់បានតែវីដេអូទេ មានមួយនៅវៀតណាមមួយយកថ្មប៉ុណ្នេះអត់សុំខ្ញុំថាអត់បានទេប៉ុន្តែវាយ៉ាងណាទេអត់ដេញឬពឿនមានទេ បាទ ខ្ញុំថាអត់បានទៅសោះឃើញមួយនោះគេលើកថ្មដាក់លើនោះ បាទ ដល់វាឃើញថ្មមើលទៅថ្មនេះមើលរហូតដល់ ដូចចេះមន្តគុំដែរ បាទលឹងយកថ្មនោះទៅ អូខ្សែស្រឡាក់ ខ្ញុំប្រាប់លោកគ្រូថាលោកគ្រូមិនយកថ្មនេះទៅអត់បានសុំគេអត់បានទេណាកុំថាខ្ញុំបានប្រាប់ណារបស់គេទេមិនរបស់យើងទេ វៀតណាមហ្នឹងឃើញសន្លឹងតែថ្មហ្នឹងរហូតមក បាទ និស័យហ្នឹងណា ថ្មម្ដុំប៉ុលប៉ុណ្ណេះ អូ ទៅសុំលោកគ្រូសុំ គ្រូអត់ចេះតែខ្មែរទេ សុំដែលមានជនជាតិអឺ វៀតណាម កម្ពុជាក្រមបាទនិយាយភាសាគាត់ទៅបានប្រាប់គ្រូអយតែខ្ញុំថាអត់អយទេព្រោះឲ្យខ្ញុំអារបស់នេះមិនមែនរបស់យើងទេអញ្ចឹងណា បាទ យើងមករោធឿរួយផ្សេងយកទៅធឿយើងមកថ្នាក់ធឿមកសុំផ្សេងថ្មីបាន បាទបានធឿឲ្យយកធឿទៅ បាទយកទៅគាត់ថាយកអារបស់ដូចថ្មដូចចេះទៅអូពិបាកហើយអត់យកទៅសោះ ប៉ុន្តែគាត់យកទៅបានចាញ់បាន យកទៅបាត់យកទៅយកប៉ុន្តែវាមិនបានទេ យក តែមិនវា យ៉ាងម៉េចវិញ ខ្ញុំដេញឈឺរីងងប់ហើយណា អូអញ្ចឹងមានន័យលទ្ធផលដែលយកទៅបានប៉ុន្តែងាប់បាត់ហើយអានេះយកទៅ សង្ស័យប៉ុន្តែអត់ដែរលឺមានទេខ្ញុំថាអត់មាននៅទេគាត់ឈូតគាត់វិញលេលើយូរទៅដាច់បែកទឹកងឹបងាយ បងបាទតន់តែយើងធ្វើអីខុសដូចទៅវៃថ្មអីខុសតែយើងសំដីអីមិនដែរថាសំដីលេងសើចដូចខ្ញុំអញ្ចឹងឧទាហរណ៍ ទេមិនអីធម្មតា មែនទេអត់គេអត់ប្រកាន់ទេ ប្រកាន់ទេ បាទ យើងសាមញ្ញ យើងយាយលេងធម្មតាចឹងមិនអីអត់ យើងលេងតែគ្នាយើង ហ្នឹងហើយដូចខ្ញុំពាក់អាឋានពាក់អីណាយកអាឋានតាមអីចឹងអីទេ អត់ទេអូមានបោះកើតណារបស់យើងទៅ អូហ្នឹងហើយបោះខ្ញុំទេ បាទ អាឋានក៏បោះខ្ញុំដែរ បាទយកអាឋានយកឲ្យតាមតែយើងនេះមិនមែនអាឋានការពារទេយើងគឺការពារអាឋានវិញពិបាកណាស់ បាទ ការពារអាឋាន អល់ទៅមុខខ្ញុំទេដែរមើល ឋាននេះ មុខព្រួយតែខ្ញុំអាដួលម៉ូតូក៏ខ្ញុំអាលើកម៉ូតូក៏ខ្ញុំ បាទ ចូលបងដួលមែន ចូលបង ដួលមែន សរុបទៅវិញទាំងអស់ហ្នឹងប្រហែលជាស្លាប់ប្រមាណឈួតប្រមាណ អូ ច្រើន ណារឹបមិនអស់យកគ្រាន់ខ្ញុំដេញប្រហែលជា6 7នាក់ហើយ យីច្រើន មក តាំងប្រសង ទៀត គ្រូសមិត្រាចេញមកអ្នកបដិបត្តិជើងតឹងមកពីថៃឡើងភ្នំនេះបានប្រហែលជាប្រមាណយប់ទេទៅដល់ថ្មជ្រួញសង្កត់ទៅថ្មជ្រួញ បំណងមិនល្អមក អត់ដែលគេអត់ទទួល បាទ បានន័យថាដូចបងកិនយេមិញណាមកចាញ់អំណាចរិទ្ធតាមិញភ្នើលគ្នាក៏ភ្នើលយ៉ាងឯងបើតាមតាមិញដែលឈ្នះបើគេឈ្នះ នៅបាន ត្រូវនោះទៅណោះគេម្ចាស់ភ្នំម្ដង អូ គេនៅភ្នំនេះម្ដងចឹងណា អូប្រកួតប្រជែងគ្នាសិលវិជាទៅ យើងភ្នើលគ្នាដែរភ្នើលគ្នាឃើញគេតែងភ្នើលតាមចិនគេភ្នើលគ្នាជាមួយ ធនជ័យ ទេ បាទ ចុះណាពេលចាញ់គេគឺអូអាគីភ្នំនេះម្ដងយើងត្រូវរត់ទៅ អូអញ្ចឹងទៅតាមមិញឈ្នះ បាទ តែបើសិនជាខាងនេះថាអស់បាត់អស់ទូនីតិហើយ បាទ ញ៉ាចោក៏ឲ្យតែមិញមកវិញមក បាទ វិញមកឲ្យចាំទទួលអ្នកដែលផ្សេងទៀត អូ ណាបើមិនខ្លាំង នៅមិនបាន ទេ អូបើមិនខ្លាំងនៅមិនបាន តែមិញខ្ញុំក៏ខ្លាំងណាស់ដែរ ហើយយាយ ប្រយុទ្ធដែរ យាយនោះទៀត យាយប្រយុទ្ធទេនោះ យាយអីឈ្មោះយាយចៅមកជាអីដែលមានយាយសក់វិញអង្គុយទៅយាយអេង ខ្ញុំយាយ អូយាយអេងមិនតាម អូយាយនោះស៊ូឈួតឡើងវិញវិនមើល អូនិយាយប៉ះមិនទៅគាត់មិនបានគាត់ឈួតចឹងតា សាគាត់លូបលុនអានឹងសេចក្តីលូបលុននេះ អូ លូបមិនទៅយកស្អី លូបបានន័យថាគាត់បានអានេះហើយចង់បាននោះចង់បាននោះមិនចេះ មានថាបានរបស់ពីភ្នំនឹង បាទដូចជាធ្វើដូចអីធ្វើក្នុងស្អីចឹងណាបាទគេឆោតគាត់ចាទៅតាមគេ អូ ទី1សំខាន់ជាងគេបាទខ្ញុំចង់និយាយវាមិនកើតព្រោះពិបាក មិនទេអ៊ំមិនទេអ៊ំ កើតអង្គុយទៅឃើញមានពាំងមួយធំនេះ បាទ ពាំង បាទ មានក្រួយឆ្មាមកដើម បាទ ទៅកើតប្រាប់គេទៅកើតឈួត អូ ចេះ គាត់ទៅប្រាប់គេ បាទប្រាប់អត់ឃើញអ្នកស្រុកអីគេមកធ្វើចង្ហាន់ទៅប្រាប់គេគាត់គេប្រាប់គេប្រាប់គាត់គាត់ដល់គេប្រាប់ណាទេដល់គាត់ឃើញគេទៅអត់គេចេះនិយាយប្រាប់គេទៅ ប្រាប់ទៅឲ្យទៅបេះទៅនឹងទៅ អត់ទេគាត់និយាយប្រាប់ទេណា អូ អាកន្លែងនេះគាត់អត់ប្រាប់ទេកន្លែងគេលាកការ បាទ ឲ្យចង់និយាយគេឲ្យឃើញហើយតែគេហាមប្រាប់ ហាមអត់ឲ្យប្រាប់ណាទេគាត់ឈូតទៅគាត់ឈូតលេបលើបទៅនោះទៅនៅពឹងអាភ្នំនេះ ក្នុងភូមិនេះក៏គូលេលើកូនយកទៅមើលជាទៅអានោះគាត់ឆាប់ខ្សែចេញ បាទ គាត់ស្មាលាឈប់ប្រាប់ឈប់អីឈប់និយាយលឹកបានជាទៅស្ងាយ ហើយផងនោះទៅនៅពឹងគួយស្លាញ់វឌ្ឍនាទៀតអត់ឃើញ នៅនៅព្រៃស្ដីណានៅជាមួយតបោះនេះនៅ តបោះក្មេងនេះតបោះ ក្មេង អូរបស់ក្មេងទៀត នៅអត់បាននេះនៅនេះបាន3ឆ្នាំ អូ ការផ្អើលម្ដាយសង្គមទៀត ទៅក៏កើតចុះនេះទៅនៅពឹងនោះកើតអត់ចេះនៅស្រុកកើតចេះនៅស្រុកទេពូកើតអ្នកមាន អ្នកមានណា អត់មានធម្មតាទេ សាដុកទឿពេទ្យ អូ ខ្ញុំដប់កូនដប់អីមកជួបគាត់ អូ ប៉ុន្តែជួយចិត្តនឹងអញ្ចឹង នៅព្រៃនៅតានោះក្មេងចៃលហកអូនខ្ញុំទៀតតាមើលតាលើពីអ្នកយាយហ្នឹង បាទលោកអមនៅនេះលោកអមស្នាក់នៅនេះប្រហែល ស្នាក់នៅនេះពឹង នៅសម្រានអីពឹងនឹងប្រហែល បាទប៉ុន្តែមកមានតាសុនជ័យមកក្រោយធ្វើក្រោយទៀត ទុនជ័យទេ តាទុនជ័យនឹងក៏ក្រោយអមដែរ ក្រោយទៀតក្រោយខ្ញុំទេ តាំងពីឆ្នាំណាមក ទេកើតអ្នកកណាត់ស្រកនេះណា កណាត់ស្រកនេះ អ្នកស្រុកកណាត់កើតជានេះប្រហែល បាទបាទ ហើយមកនៅនឹងស្គាល់ពើងនេះតាំងពីក្មេងមក អូតាំងពី8 8ម៉ាន8ជួ8 2 8 3គ្រូប៉ុណ្ណោះ ណែ ប៉ុន908ណា បាទបាទបាទ ដោយសារនៃនិយាយទៅចេះទៅវិញនៅទាហាននៅលងធំចាំពីលងធំទៅនៅវរិន បាទ នៅវរិនវ័យវរិននោះបឹកបាញ់នៅវរិននោះតោះខ្ញុំស្អប់គេមើលងាយទៅបានខ្ញុំរត់ទាហាន មិនតែគេមើលងាយមិនអូ ទឹកក្តៅ ភាសាមើលងាយចេះគេវ័យអានឹងស្រុកវរិនណា បញ្ចូលកូប្រូទៅ វ័យស្រុកវរិនទៅគេរត់អស់ហើយនៅសល់ខ្ញុំប្រហែលនេះសង្ស័យថានៅតែខ្ញុំទេមើលទៅខ្ញុំរត់ទៅគេទៅដើមមើលគេអស់គេបាត់អស់លីងខ្ញុំមកវិញមកដល់ខ្ញុំកាន់ដីកាមកដើមពីដីកាមកដើមដល់ទៅក៏ភ្លើងឆេះផ្ទះប៉ុលខ្ញុំធ្លាក់ដីកាទុកខ្ញុំរត់ផ្ទះរត់បានផ្ទះ2ខ្នងផ្ទះ2នោះ4ខ្នងស្មាន4ខ្នង បាទ បើបៀតគ្នាផ្ទះស្បូវណា បាទ ខ្ញុំរត់បានអស់ហើយខ្ញុំចុះមកវិញបានឃើញគេទៅរើមទៅ ឲ្យម្លេះមកឲ្យវាយំហ្នឹងបើយំនេះមកបើ ទៅក៏កូនធានខ្ញុំមកព្រាតកូនធានខ្ញុំ15នេះ បាទ ទើបកាន់កូនធាន3ថ្ងៃ ហេ ទៅក៏គាត់មកគាត់ឲ្យខ្ញុំមកដីកាទៅគាត់ បាទ ខ្ញុំមកដីកាទៅគាត់ឲ្យខ្ញុំស៊ើបការមក បាទ ខែផ្សាកផងគាត់បាញ់ដីកាក្រោយប៉ាក់ បាញ់អមមែន នឹងបាញ់ខ្ញុំនឹងអីទេបាញ់ខ្ញុំធាក់ទៅដួលបាត់ហើយដួលកាប់មុខបាត់ដួលកាប់មុខទៅជិបមុខដីតែមិនដឹងថាខ្លួនឯងដួល មានន័យថាបាញ់យកអមដល់អញ្ចឹង ដេញទេ បាទ អត់ដឹងថាគេបាញ់យកឬមិនគេបាញ់មិនអត់ដឹងទេ បាទ ស្រាប់តែឧទាហរណ៍ថាខ្ញុំដើរនេះបាញ់យកចេះដល់ទៅដល់យកទៅដល់មកនេះនេះគាត់មកយកចេះនេះគេកាប់ដីបិទថ្មីបោកដល់ស្ដារមកយកនោះការពារភូមិលេនឋានមកយើងដល់ខ្ញុំដើរដល់ទៅនេះគាត់បាញ់ពឹងខ្ញុំមកកាប់ជិបបាទចូលដីណាដីនោះយើងកាត់ស្ដារថ្មីវាខ្សាច់ណា បាទ ភ្លក់ជិបមុខនៅនោះហើយដល់ខ្ញុំងើបមកវិញជួយណាមុខអត់ដេញខ្លួនឯងជួយណាគ្រឿបទេអស់លីគ្រឿបខ្ញុំស្ពាយដីកាមកខាងមកគ្រឿបខ្ញុំគ្រឿបអាលីនេះពីរគ្រឿបលី បាទ គ្រឿបដីកាទៅ ប៉ាំងផ្កាប់មុខក៏មានប៉ើ ផ្កាប់មុខអស់លីធាក់គ្រឿបនៅនោះទាំងអស់ខ្ញុំក្រោកមក មានប៉ើងទេ អត់ទេអត់ប៉ើង ធំ ខ្ញុំពាក់ណាខ្លួនខ្ញុំនៅក្បាលទៅក្នុងជើងនៅគ្នាបាយោដូចថាជើងនៅគ្នាខ្លួនក្បាលទៅនេះបាត់ហើយ អូ នៅទៅពាក់ណាខ្លួនគ្រឿបធាក់នៅនេះទាំងអស់គ្រឿប4គ្រឿបធាក់នៅនេះទាំងអស់ទៅក្រោកជួយណាគ្រឿបដែរអីចេះអត់ដេញខ្លួនទេជួយណាគ្រឿបសពទៅពេលនោះខ្ញុំបែរទៅដេកាចុះបាញ់ធ្វើហុយហុយអាណាបាញ់ខ្ញុំស្មានទេខ្មែរខំបាញ់ បាទ អញណាបាញ់ចុញមិនយកបាញ់មើលគ្នាចុះអត់ងឹតទេ បាទ ខ្ញុំចេញគ្រឿបខ្វប់មកញឹតខឹបមួយទៀតញឹតគ្រឿប ដាក់វិញហ៎ អត់ទេខ្ញុំអត់បានកាន់ខ្ញុំញឹតកើតអូគ្រឿបឲ្យកើត បាទ បាទបាទ ទៅខ្ញុំថាបាញ់វានៅទៅឯងបាញ់ដើមយើងទៅ បាទ យើងធំណាស់យើងណប់បាញ់ពិបាកមិនយើងទៅវាត្រូវវា បាទ ក៏ដាក់ភារពាក់ណាដើមយើងបាក់យើងវាប្រោជាពី ឃើញវា បន្ទុះមីនក៏គ្រឹះមីនគ្នាយើងណា មីននៅក្រៅ បាទយើងយះបាទវាយះមេឃមកធ្លាក់បាក់មកក្រោមបន្ទុះមីនគ្រឹះ បាទ បាទវាបាក់បើអត់ហ៊ានមកទៀតទេវាដកហ៊ានវាចេញទៅងឹបលឹងរៀលនោះវាមកពលៀកធាដល់នោះឯងវាដោះមីនដោះបាច់ចង្កុំវាដោះមីនអស់ហើយបាទខាងទៀតដោះអស់ទេវាខ្ញុំបាញ់សណ្ដុកមួយចូលមកប្លន់ហ្នឹងដល់ពេលបាញ់បាក់មេឃទៅផ្ទះមីនខាងយ៉ាងហ្នឹងបាក់បាទរបួសលឹងងឹបរៀលបានដកធានចេញនោះ បាទបាទបាទ ទៅបាញ់ដីកានឹងអស់12គ្រាប់ខ្ញុំបានបាញ់ទេខ្ញុំបាញ់តែមួយគ្រាប់សុំគេសាកមើលទៅក៏ បើទៅមើលឡើងនេះសក់ណាគ្នាមួយយកជីវភឿនកាលនោះដឹកតែវ៉ាន់រត់តឡើង20លាន បាទ ទៅមិនអីថាវាយដាច់និយាយពីជីវភឿននោះ3 4 500នាក់យំអស់ទេឡាននោះ បាទ ទៅមិនអីដាច់បាក់ស្បាតក៏ដេញទៅបាញ់ទៅក្រោយឃើញអ្នកសក់គ្នាដើរលឿនយើងបាញ់អាគ្នាកំពុងរត់កាត់វាស្រែនោះទៅត្រូវនេះទៅមិនទេក្រៀងដីកាអស់10គ្រាប់ជាង បាទ បានចាញ់មកវិញបាន វិញរួច ភ្លឺបាក់ហើយចប់ពេលអូថ្ងៃខ្ញុំថោរត់ថ្ងៃនោះដីកាទៅដូចអានេះចេះអត់ទេកំភ្លើងអសែកខ្លះគេ បាទ ខ្ញុំឡើងរត់យកប្រពន្ធនេះអត់ចប់វាចូលទៅរត់ឲ្យយកខោអាវទៅផង បាទ ខ្ញុំឡើងទៅរត់មកយកខោអាវបោះឲ្យគេភ្លឹបរត់ទៅត្រឹងទៅចេញពីអាកន្លែងរបស់ใครគេឃើញ ដាក់ប្រ ប៉របាក់អាភ្នាក់ដៃខ្នូកភ្នាក់ដៃគេរបងគេចឹងយើងស៊ីដោះចេញដល់ចូលចេះបានប៉ាំងបាក់ក្រឹបមុខយើងជួយ បាក់ដួលផ្កាប់មុខនឹងលោកពូត្រូវគ្រប់ឬ អត់ទេអត់ត្រូវទេអត់ត្រូវទេ ចុះនិយាយមួយថ្ងៃស្មាត្រូវគ្រប់ អត់ទេ អត់ទេ ស្ដាប់មួយថ្ងៃស្មាត្រូវគ្រប់ អត់មានត្រូវទេ អត់មានត្រូវទេ ជ្រុះមួក ខ្ញុំធាក់បាទខ្ញុំដួលបុកបាទទៅដីទៅបាទហើយ តែគ្រប់ទៅប្រយទៅ គ្រប់ទៅបាទហើយ តែយើងដួល បាទខ្ញុំដួលកាប់មុខនេះទេដេញគេបាញ់ខ្ញុំដេញទៅមិនខ្ញុំដេញសាប់ទៅគ្រប់មកធាក់គ្រប់របស់បាទនោះ ប៉ុន្តែដឹងខ្លួនក ោកចូលឡើងបាត់គ្រាប់ យូរទេតែដួលផ្កាប់មុខនឹងស្លាប់ ដេញផង ស្លាប់អត់ស្លាប់ នឹងទៅតែសាប់ទៅក្រោកមកបាត់អាគ្រាប់អស់យើងស្ពាយនេះកាន់លី អូបែរត្រូវហើយ បែរជាត្រូវហើយចឹង ត្រូវហើយ ដល់ពេលខ្ញុំក្រោកដើមមក គេយកគ្រាប់ទៅអស់ណា អត់ទេគ្រាប់ខ្ញុំធាក់ហ្នឹងហើយ គ្រាប់ខ្ចាយ គ្រាប់តែខ្ញុំដួលទៅធាក់អស់ពីដែរអត់ដេញ ត្រូវហើយប្រកាសមិននិយាយថាហ្នឹង ដល់ពេលខ្ញុំក្រោកដើមមកខ្ញុំបាត់គ្រាប់អស់ចឹងណាចឹងណាគ្រាប់ទៅណាអស់គ្រាប់កាន់នឹងដែរពីគ្រាប់ វាផ្លោងចេញពីខ្លួនយើងអស់ទៅ គ្រាប់ធាក់នៅនោះព្រោះគ្រាប់ ឥឡូវចេះមុខនឹងជុះជ្រុះពីបាល់ពួត បាទជុះពីក្បាលជុះក្បាលជៀបក្នុងដី គ្រាប់អីចឹង បាទខ្ញុំជៀបក្នុងដីណាក៏ហ៊ីតក្នុងដីមុខណា បាទ អូចឹងត្រូវហើយចឹង បាទក្នុងដីចេះដីគេចូលអាគេឈូសអាលៀនឋាននោះគេធ្វើត្រង់សេយើងថ្មីដីនៅផុយនោះ ដល់ពេលងើបមកឃើញគ្រាប់អាអ្នកបាញ់នោះហុយ អាកក្នុងនៅក្រោយហុយក្រោយ អូ ណាអីតំតែជាណាគេចេះណាជីអូមកអត់មានខទេមានខខ្លីមួយទេ បាទ ខខ្លីមួយអោកអត់មានទេក៏ប្រទេស អស់ចា ព្រឹងព្រៀងរត់ទៅរត់ទៅលេងដីការរត់ទៅលេងដីការគឺបានដីការគ្រប់ញឹកគ្រប់បានតែគ្រប់គត់ច្រើននោះវាធ្ងន់នោះ បាទ មានគ្រប់មានលី2 3គ្រប់ណាបានលីទៅវាមួយនឹងគ្រប់មួយក្នុងនេះ បាទ រត់ទៅស្មោះពុកមុខគេតាខាងមុខរត់ដល់ជុំវិញហើយ មានណាគេកណ្ដងពព បាទ បាយខំ ឡាប់ហើយបាញ់ស៊ីឆៅហើយ បាទអ៊ំយើងងាកមកកន្លែងនេះវិញកន្លែងនេះមានបងប្អូនណាដែលគាត់មានជំនឿច្រើនមកទេមកបន់ស្រន់អីកន្លែងហ្នឹង អត់ទេ អត់មានទេ បាទដោយសារអ្នកបុកកុហកគេដេញថាអ្នកនេះកុហកគេអត់ជឿទេ អូ អូ បាទគេអត់ជឿយើងទេ មាននេះបាទ មានថាកន្លែងល្អតែបុគ្គលកុហក ប៉ុន្តែបុគ្គលដែលមកប្រព្រឹត្តនោះវាកុហកទេ អូ និយាយមកអត់មានត្រង់សាច់រឿងទេខុសឆ្គយ អញ្ចឹងទៅក៏គេលេងជឿអស់ទៅ លេងជឿទៅសម្រាប់ខ្ញុំទើបនៅនេះមកខកមិនបាន បាទ អត់បានទេខកអូខកឡើង9មកភូមិនេះគេមកថាមាសផុសតាកំជ័យនេះគាត់ថាអូថ្ងៃនេះមាសផុសហើយនឹងបងប្អូនមកយកមាស តាទុនជ័យទៀតហើយបាទ ទេតាទុនជ័យហ្នឹង រឿងគាត់ច្រើន អូ បាទក៏បងប្អូននេះស្រុកមកក្រេវមកទៅពេញគេឡាក់មកចាណាចង់ក្រមនុស្សថា ត្រូវហើយចង់មាន ពេលម៉ែខ្ញុំប្រាញ់ថាម៉ែខ្ញុំនំក្លាស់ជីវិតហើយមិនដែលឃើញកន្តិចមាសឆ្នាំមកតិចសោះខ្ញុំនៅដីនេះ បាទ ម៉ែកុំជឿណាកុំជឿសោះបាទទេខកទេ បាទ កូនទៅគេទៅខ្លាចគេបានយើងអត់ទៅអត់ទៅម៉ែខ្ញុំក៏ទៅទេ ចាស់ចាស់យ បាទម៉ែខ្ញុំម៉ូងគេ មនុស្សមកច្រើនទេ ម៉ូគ្រឹកគ្រីអ្នកស្រុកអ្នកភូមិបាទខ្ញុំមិនជឿសោះកុំខកខ្ញុំម៉ែអើយម៉ែខ្ញុំនៅឡើងដើរឡើងសឹកដីហើយមិនដែលឃើញមាសហើយមកជ្រុងកន្តិចចេតនាសោះ ចុះពេលដែលមកដល់ប្រជាពលរដ្ឋដែលគាត់មកច្រើនអញ្ចឹងហើយមិនវិញ ដល់គាត់ខកថាស្អែកបានផុសស្អែកទៀត តាហ្នឹង បាទ ស្អែករហូតទៅ តាហ្នឹង ងប់បាត់ហើយទៅតាធនជ័យ ទៅទៅងប់ធនជ័យនិយាយងប់យូរទៅ បាទ ហប់យូរ គេ បាទស្អែកទៀតបានផុសថ្ងៃនេះឡៃជាប់រវល់ណានេះគាត់សាញ់គាត់ថា មាសហ្នឹងជាប់រវល់ ម្ចាស់មាសគេណា គេជាប់រវល់ ដែលមាសអត់ផុសមកណាថាឡៃជាប់រវល់គេអត់គេបានមកទេស្អែកបានគេមក ផ្លូវក្នុងផ្លូវប្រាប់មកអញ្ចឹង បាទថាអូម៉ែឃើញទេតែបោកមែន ភាគច្រើនមកហ្នឹងចាស់ឬក្មេងដែរ ចាស់មកណាចាស់ ដែលក្មេងៗមិនសមមួយទេច្រើនចាស់ចាស់ ត្រូវហើយយ៉ាងត្រូវហើយ បាទ តានោះពេលមនុស្សមកច្រើនមានរីអង្គាសអីទេ ហ្នឹងហើយមានដាក់ហេបដាក់អីទេ ដាក់ដើម្បីគេ បែបអត់ទេ បានតែខំអត់ទេមកច្រើនហ្នឹង បើថាកុហកអត់ត្រង់ថាទឹកអម្រិតផឹកទៅជាខ្វិនខ្វក់ស្វិតដៃស្វិតជើងអីជឿមែននោះឃើញច្បាស់ អាហ្នឹងមិន ដល់ពេលដងអអង្គគ្រាគាត់ទៅគាត់សូត្ររួចដងមកផឹកមក ជា ហើយជាផឹកទៅជាហើយណាខ្វិនខ្វក់ចឹងទៅ មាន ហេនិយាយទៅជាមែនណា វាមិនប្រកេះទេខកណា អូប៉ុន្តែអ្នកដែលឈឺគាត់នោះអត់ជាទេ គ្នាចង់ជាឆ្នាំតែផឹកទៅវាមិនជាណាចឹង មកប្រាក់ទំនុកចិត្តគ្នាទៅណា បាទ បោកប្រាស់និយាយទៅតាធនជ័យហ្នឹងគាត់បោករហូតទៅ បោករហូតបោកទៅគាត់ឡាប់លេង បោករហូតទៅគាត់ខូចទៅ បាទ តាមមើលទៅបើសិនជាគាត់មិនវៃកន្លែងហ្នឹងទេស្អីមិនងាប់ទេណា មិនងាប់ទេ ហ្នឹងហើយ បាទ ព្រោះតាបារមីផ្លូវក្នុងគាត់អត់រស់រឿងដែរ អត់រស់រឿងទេសាគាត់ដាប់អប់ដែរអប់ជើងគាត់រឿងហំហាណាមនុស្សណារឿងចំណាប់ណាមិនធម្មតាទេ បាទ ហៀងយ៉ាងចំណាប់តែគាត់ខាក់ខ្សែស្ដាច់ថា អូ យ៉ា ខូច ស្ដាច់តាយើង អូកន្លែងហ្នឹងពូជខ្សែស្ដាច់សម្ដេចតានៅហ្នឹង ទេតាតាជ័យណា គុណជ័យ គាត់គេតែគាត់ខ្សែស្ដាច់ អូ គាត់នឹងខ្សែសម្ដេចតា ខ្សែមែនណាមែនទេ មិនដឹងទេ មិនដឹងទេរឿងឮថាកុហកមួយថ្ងៃទេ គាត់មិនសាច់គាត់ សាច់គាត់ថាដល់សំណំទំនងឆ្នាំហ្នឹងបាទទេមិនខ្មៅម៉ាន ពោះដូចបងសង្ឃឹមនេះទេ ពោះមុំ សង្ហាចឹង សង្ហាចឹងទេ ទៀបជាងទេ បាទទេតែគាត់សាច់ដុំទៅកណ្ដាលណល់ អញ្ចឹងសាច់ចឹង បាទមិនទេ មិនទេមិនចេះទេ មើម ជើងខ្លីដៃខ្លី បាទមកក៏មើលស្អាតណាស់ អញ្ចឹងរឿងកណាញ់សាច់ដុំៗអញ្ចឹង ញ៉ាំមើល ហ្នឹងហើយ ញ័រដល់យ៉ាងណាបើហ៊ីហ៊ីមិនត្រូវបើចេះកុហកអ្នកស្រុក មាត់ពេលដែលគាត់ផោឃើញ អូគេស្លាប់គាត់ឡើងព្រាតមកស្រែកជីវភូនេះមកវាលនេះ70នេះ ជ័យខោហ្នឹងពុទ្ធោជ័យខោហ្នឹង អូគេថាខាក់បលមិនគេណា អូបារមីជ័យខោហ្នឹងទៅ បាទអូស្រែកជីវដៃគេព្រិត មនុស្សលោតនៅទៅ បាទពួកងាយ មួយថ្ងៃធ្វើប្រហែលដងជ័យខោហ្នឹង ពីព្រឹកដល់ម៉ោង11ហូបបាយរួចម៉ោង12ស្នាក់បន្តិចម៉ោង1ចាប់ដល់ទៀត ចុំ បើថាថ្ងៃសិលវិញសឹងថាមួយថ្ងៃវិញងាយ អឺ ស្រែកថ្លង់រៀកស្រុកស្រែកមិននោះលឺដល់ទៅបានហើយ ស្រែកមិនទៅហឹងទៅដាក់មីក្រូទេអត់ទេ អត់ទេស្រែកធម្មតាអូក្រេវឡាវលឺលឹងយោ តែមិនឃើញមានប៉ាកែអីទេ មិនមានកែមកស្នាមកគាត់បោកអី និយាយត្រង់ស៊ីនចឹង បាទអត់ទេខ្ញុំលឺខ្ញុំនិយាយត្រង់អត់មានកខកខិនទេ ចុះតាពេលដែលឃើញគាត់បោកប្រាស់អញ្ចឹងទៅមានដើរមានប្រាប់ប្រជាពលរដ្ឋខ្លះថាកុំទៅឲ្យគាត់បោកទេនិយាយត្រង់ប្រាប់គេខ្លះដែរឬក៏អត់ ចាក់គាត់អូខ្ញុំប្រាប់តែម៉ែខ្ញុំទេ ប្រាប់តែម៉ែខ្ញុំទេ បាទម៉ែថាអូម៉ែកុំទៅកុំជឿអូខ្ញុំអាចជឿគាត់អាចជឿលក់គាត់ បាទ ថាអូម៉ែកុំជឿបោកសុទ្ធតែមកធ្វើបានអត់គ្នានេះពេញមកអាចជឿបានធ្វើផ្ទះនៅអត់មិនឲ្យលុយ100ទេមិននិយាយខ្ញុំនិយាយនេះថ្ងៃចាំង អាតានេះ អូនេះបោកមកសព បោកមកសព បោកមកកំប្លែង ដល់ពេលធ្វើជឿអាចជឿធ្វើផ្ទះរួចសំប្រាក់តាសំប្រាក់ ចាំស្អែក ខ្វះនេះខ្វះនោះជួយអញមានយោធនាទូឯងទៅគាត់មានយោធនាគាត់ធ្វើទូឲ្យ ឆ្លាតតាម នៅនេះទៅគាត់មានឈើទៅណា ចាញ់ឆ្លាតណាស់សំដីចេញមក គេតគ្នាទៅ គេអាំងបដ ாய் មកប៉ុណ្ណឹង អូមានថាអញយោធនាទុកឲ្យឯង បាទ ទុកឲ្យមែន ទុកឲ្យមែនឯង បាទផ្ទះគាត់មកជួលក្នុងផ្ទះជួលទៅក្រមទៅ យ៉ាផ្ទះជួលទៀត ផ្ទះជួលមកបន្ទប់ ផ្ទះជួល បាទម្នាក់15000ដេកពីរនាក់ 30000 30000ហើយចង់ហៅមួយខែមួយឆ្នាំ3 4ឆ្នាំ3ឆ្នាំ គាត់នៅនឹង3ឆ្នាំ បាទ លុយឡើងណែនក្តឺអីចឹង កាយ៉ាគ្នាដេកតាមសូលតាមទមុកតាមនេះពើងក្រមថ្មនៅជុំវិញមកលឹង 15000មិនថោកទេណា សម័យមុនណា2005 មកតំណតវិញនេះ100 បាទដល់ពេលខ្ញុំទៅតាបោកមែន ពីមុន 20នំសោះហ្នឹង ដល់ពេលចឹងទៅគិតចាប់ដែរនេះទៀតសិនមើលចាំមើលដើមមើលដេញ បាទ អត់នោះក្រម ឥឡូវវិញយើងដើមមើលទីសិន តដើមមើលតិចសិនតដើមមើលឲ្យអ៊ំដើមមើលតិចទៅ ឥឡូវចេះទៅយកជូនបច្ច័យអ៊ំទីមក អត់ទេចាំដើមមើលហើយទេគង់ទៅជូនគាត់ គាត់បីទៀតបីអានេះ បងស្រីគាត់ជូនណាបងស្រីសុផានី ហ្នឹងហើយ ហ្នឹងជូនយកមក អូនឲ្យក្បូបទី ម៉ានេះទីហើយ ក្បូបអត់ទេដកទៅក្បូបមកទាំងអស់ទៅបានទាំងអស់ អាពើងនោះពើងមកកើតទេដំបូងនោះមើលទៅប្រាប់ហើយ ម៉ានទី ដល់ពេលបាក់សង្កត់ពើងនោះកើតពើងមក 50នាទីត្រូវចា គាត់ណែពើងខាងហ្នឹងដែលឮថាមានក្បាលខ្មោចហ្នឹងមានទឹក កុំទៅជឿកើតខកផ្ទះខ្ញុំដេកថានេះអូមិនថាបានខ្ញុំដេកនឹងរស់សពថ្ងៃណាក្លែងខ្ញុំដេកផ្ទះខ្ញុំដេកទេមិនថារូបខ្មោចណាមិនណាក៏មានទេខ្ញុំថាគាត់កើតមកគាត់ថ្ងៃចុងក្រោយតា ធនជ័យហ្នឹង ទេតាគេតាលូឡា តាលូឡាទៀត មិនតាលូឡាគឺមកក្រោយទេ អង្គតំណមហ្នឹង អីស្អីអង្គតំណម តាហ្នឹងឯងតាលូឡា ទេនោះណាអង្គតំណមតាលូឡាឈ្មោះគាត់អង្គតំណម អង្គណមហ្នឹងអីស្អីអង្គណមហ្នឹង នោះតាសាក់ពេញខ្លួនណាណូ សិស្សច្បងខ្ញុំតា អូ ខ្ញុំថាខ្ញុំហៅគាត់ទៅអូខ្ញុំថាយន់ណាបងខ្ញុំដេកទេខ្ញុំចាំកូនខ្ញុំរត់ជិបផងចូលរួនហេមិនគេថាអាស្រីពឹងក្បាលខ្មោចណាអេចេះតែមានគាត់ហ៊ានមុតខ្ញុំទេខ្ញុំស្ដែងខ្ញុំថាទាំងមុខទេ អង្គណមហ្នឹងខ្លាំងណាស់គ្រោះគុំ ហើយគាត់ថាគាត់ដេញទៅមើលខ្ញុំថាខ្ញុំត្រូវអាគមគេ អូត្រូវមែន ថាគាត់ដេញត្រូវរបស់គេហើយខ្ញុំមិនដេញទេ បងអាឋាន ជាចុងក្រោយអរគុណលោកអ៊ំមែនទែនដែលបានចែករំលែកនៅក្នុងថ្ងៃនេះក្នុងវីដេអូមួយនេះដែលយើងមិនដែលបានស្ដាប់ទាល់តែសោះស្ដាប់ហើយមានការជក់ចិត្តដិតអារម្មណ៍អញ្ចឹងណាជាពិសេសការដែលលើកឡើងរបស់លោកអ៊ំនេះពាក់ព័ន្ធជាមួយនឹងបារមីផ្លូវក្នុងរឿងខ្លះគឺមិនពិតទេបោកយ៉ាងណា បើថាបារមីខ្លាំងមែន បារមីមែនតែបុគ្គលបោកម្ចាស់ភ្នំនេះគឺខ្លាំងមែន បានដល់ខ្ញុំផ្សេងមក មែនមកហ្នឹងមានន័យថាយកកន្លែងនេះមកធ្វើកៃរ៉ូស៊ីអាជីវកម្មបាទថាទេធ្វើអីគេណា ជីវកម្មហ្នឹង ហើយទេគេថាបុណ្យនៃគេនោះភ្លេច ភ្លេចក៏ភ្លេចទៅតាមនឹងទៅអញ្ចឹងលោកអ៊ំពាក់ព័ន្ធនឹងថវិកានេះគឺបងស្រីសុផានីគេថាពេលដែលខ្ញុំតតអីឃើញអីលោកអ៊ំដែលជួបចាស់ប្រតិចាដាច់ស៊ីវែលដាច់ឆ្ងាយឯងអញ្ចឹងណាដល់ពេលឥឡូវបានជួបមកអ៊ំហើយថវិកានេះគឺគាត់នៅសហរដ្ឋអាមេរិកបងស្រីសុផានីអញ្ចឹងជូនលោកអ៊ំ 100,000 រៀលបើគិតជាប្រាក់ដុល្លារស្មើនឹង25ដុល្លារណាអ៊ំបាទអ៊ំចាត់ចែងតាមការគួរចុះបាទ នេះគុណដែលជលអរជូនលុយខ្ញុំនេះក៏សូមអរគុណរស់ស៊ីមានបានដុះដារាគុំសាធុសុភៈដូចទកម្រិតចេះ មគ្គផលនេះបានទៅដល់សម្រាប់បងស្រីសុផានី ប្រាថ្នាខ្លួនឯងទៅបងណាបាទឥឡូវយើងដើរមើលតិចអ៊ំណាបាទដើរមើលតិចតោះឥឡូវយើងដើរមើលតិចចឹងវីដេអូនេះគឺចប់ឡើងសិនហើយយើងដើរមើលតិចបាទ គេច្រើនតែគេខកទេគេមកដំបង